ស្ថិតនៅលើខ្នងភ្នំដងរែកចម្ងាយប្រមាណ2គីឡូម៉ែត្រខាងជើងប្រាសាទតាមាន់ធំយើងនឹងទៅដល់ប្រាសាទដ៏ពិសិដ្ឋនិងស្រស់ស្អាតមួយដែលជាអារោគសាលាគ្រប់គ្នាស្គាល់ថាប្រាសាទតាមាន់តូចប្រាសាទនេះបានដើរតួនាទីយ៉ាងសំខាន់ទាំងជំនឿផ្នែកសាសនានិងការព្យាបាលជំងឺសម័យមហានគរព្រោះតាមាន់តូចជាប្រាសាទមួយស្ថិតក្នុងចំណោមអារោគសាលាទាំង102កសាងក្រោមស្នាមប្រហ័សដ៏ថ្លាថ្លៃនៃអតីតព្រះមហាក្សត្រចក្រភពខ្មែរមួយអង្គព្រះបាទជ័យវរ្ម័នទី7កាលពីសតវត្សទី12ខណៈពាក្យថាអារោគសាលាប្រហែលជាសាមញ្ញថាមន្ទីរពេទ្យនេះឯងបើទោះជាឈ្មោះរបស់ប្រាសាទនេះត្រូវហៅតាមអ្នកស្រុកក្នុងតំបន់តគ្នាជាច្រើនសតវត្សក្តីប៉ុន្តែផុសតាងជាច្រើនសុទ្ធតែបង្ហាញច្បាស់ពីប្រវត្តិនិងតួនាទីរបស់ប្រាសាទពិសេសសិលាចារឹកដែលរកឃើញនៅប្រាសាទតាព្រំក៏ដូចជាសិលាចារឹកផ្សេងទៀតដែលរកឃើញនៅតាមតំបន់ក្បែរប្រាសាទដែលជាអារោគសាលាទាំងនោះមានចារឹកជាភាសាខ្មែរផងនិងភាសាសំស្ក្រឹតផងដែរមួយវិញទៀតជាមួយរចនាបថបាយ័នរបស់ប្រាសាទតាមាន់តូចក៏មិនខុសគ្នាពីបណ្ដាប្រាសាទដែលជាអារោគសាលាដទៃទៀតនោះដែរដោយរចនាសម្ព័ន្ធប្រាសាទនេះគឺមានកំពែងសង់ពីថ្មបាយក្រៀមព័ទ្ធជុំវិញបណ្ដោយ32ម៉ែត្រនិងទទឹង23ម៉ែត្រមានខ្លោងទ្វារមួយបែរទៅទិសខាងកើតដែលខុសគ្នាពីប្រាសាទតាមាន់ធំដែលបែរទៅទិសខាងត្បូងនៅចំកណ្ដាលបរិវេណប្រាសាទយើងឃើញមានប្រាង្គចំនួន1ដូចគ្នាទៅនឹងប្រាង្គអង្គរោគសាលាដទៃទៀតពិសេសប្រាសាទទន្លេស្ងួតដែលជាមន្ទីរពេទ្យស្ថិតនៅតំបន់អង្គរដូចគ្នាដោយប្រាង្គកណ្ដាលគឺសាងសង់ពីថ្មភក់ឈរលើគ្រឹះថ្មបាយក្រៀមបែរមុខទៅទិសខាងកើតខណៈនៅខាងត្បូងឈៀងខាងកើតប្រាង្គកណ្ដាលក៏មានហោត្រៃចំនួន1ក៏សាងពីថ្មបាយក្រៀមបែរមុខទៅទិសខាងលិចផ្អែកលើការស្រាវជ្រាវកន្លងមករបស់បុរាណវិទូនាំឲ្យយើងដឹងថារចនាសម្ព័ន្ធប្រាសាទដែលកសាងពីថ្មភក់និងថ្មបាយក្រៀមជាប្រភេទសំណង់បែបសាសនាឧទ្ទិសដល់ព្រះពោធិសត្វកៃសច្ចគរុដែលជាទេពនៃការព្យាបាលរោគាសម័យនោះខណៈរចនាសម្ព័ន្ធផ្សេងទៀតរបស់មន្ទីរពេទ្យសម្រាប់ព្យាបាលអ្នកជំងឺគឺត្រូវគេអះអាងអាចជាសំណង់ធ្វើពីឈើនាំឲ្យបច្ចុប្បន្នដោយសារកត្តាអាយុកាលយើងអាចឃើញមាននៅសេសសល់តែប្រាង្គកសាងពីថ្មប៉ុណ្ណោះប្រាសាទនេះអ្នកស្រាវជ្រាវបានរកឃើញសិលាចារឹកសរុប4ផ្ទាំងសរសេរជាភាសាខ្មែរក្នុងនោះមួយផ្ទាំងគឺជាគម្ពីរសម្រាប់ការថ្វាយបង្គំព្រះសម្មាសម្ពុទ្ធមួយផ្ទាំងទៀតរៀបរាប់ពីដំណើរនៃការកសាងប្រាសាទនិងរូបសំណាកទេពដែលតម្កល់ក្នុងប្រាសាទខណៈផ្ទាំងទី3សឹករិចរិលអាចមើលឃើញតិចតួចនិងផ្ទាំងទី4ជាការបទបញ្ជារបស់ព្រះមហាក្សត្រនិងសារជូនពរដល់ព្រះបាទជ័យវរ្ម័នទី7បច្ចុប្បន្នប្រាសាទតាមាន់តូចបានក្លាយជាកន្លែងដ៏ចម្រុងចម្រាស់ក្នុងវិវាទព្រំដែនកម្ពុជាថៃដែលឈានឲ្យកម្ពុជាសម្រេចចិត្តដាក់បញ្ហាប្រាសាទតាមាន់តូចនិងតំបន់ជម្លោះចំនួន3ផ្សេងទៀតទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ ដើម្បីស្វែងរកយុត្តិធម៌ព្រោះប្រាសាទនេះបច្ចុប្បន្នត្រូវកងទ័ពថៃបំពានកាន់កាប់ដោយខុសច្បាប់រំលោភទាំងស្រុងមកលើអធិបតេយ្យភាពបូរណភាពទឹកដីកម្ពុជាផុសតាងជាច្រើនសុទ្ធតែបង្ហាញយ៉ាងច្បាស់ថាប្រាសាទតាមាន់តូចគឺស្ថិតក្នុងព្រំសីមាទឹកដីព្រះរាជាណាចក្រកម្ពុជាក្នុងនោះរាប់បញ្ចូលទាំងសន្ធិសញ្ញាបារាំងសៀមប្រាសាទនេះគឺស្ថិតក្នុងទឹកដីកម្ពុជាហើយក៏ត្រូវទទួលស្គាល់ដោយព្រះមហាក្សត្រថៃជាមួយអាណាព្យាបាលបារាំងទៀតផងមួយវិញទៀតនៅអំឡុងសម័យសង្គមរាស្ត្រនិយមផែនដីព្រំដែនកម្ពុជាដែលបន្សល់ទុកដោយអាណាព្យាបាលបារាំងត្រូវបានប្រើប្រាស់
ជាផែនទីផ្លូវការរបស់កម្ពុជាតម្កល់នៅអង្គការសហប្រជាជាតិទៀតផងមួយវិញទៀតនៅអំឡុងសង្គ្រាមស៊ីវិលរវាងកងទ័ពសាធារណរដ្ឋប្រជាមានិតកម្ពុជានិងកម្លាំងខ្មែរក្រហមចន្លោះឆ្នាំ1979ដល់ឆ្នាំ1998តំបន់ប្រាសាទតាមាន់តូចនិងតំបន់ជុំវិញគឺជាទីតាំងឈរជើងរបស់កម្លាំងខ្មែរក្រហមមិនមែនជាទឹកដីថៃក៏មិនមានវត្តមានកងទ័ពថៃនៅទីនោះដែរផុសតាងទាំងនេះសុទ្ធតែបញ្ជាក់យ៉ាងច្បាស់ថាប្រទេសថៃបានឆ្លៀតឱកាសអំឡុងពេលកម្ពុជាកំពុងផ្សះផ្សាជាតិផ្ទៃក្នុងបញ្ជូនកងទ័ពរបស់ខ្លួនឈរជើងទាំងបំពេញលើទឹកដីកម្ពុជាដែលចាត់ទុកជាការឈ្លានពានយ៉ាងកក្លឿនមកលើអធិបតេយ្យភាពដែនដីប្រទេសជិតខាងខ្លួនជុំវិញការដាក់បណ្ដឹងទៅ ICJ ភាគីថៃបានប្រកាសថាបើទោះជា ICJ ទទួលបណ្ដឹងកម្ពុជាក៏ដោយក៏ថៃមិនចូលរួមស្ដាប់ការបកស្រាយបណ្ដឹងឬសាលក្រមរបស់ ICJ នោះដែរដោយថែមទាំងអះអាងមិនទទួលស្គាល់តុលាការអន្តរជាតិដែលជាសេនាធិការផ្លូវច្បាប់ដ៏ធំរបស់អង្គការសហប្រជាជាតិទៀតផងការឆ្លើយតបពីសំណាក់ភាគីថៃជុំវិញបណ្ដឹងប្រាសាទតាមាន់តូចតាមាន់ធំតាក្របីនិងតំបន់មុំ3របស់កម្ពុជាទៅកាន់ ICJ បង្ហាញយ៉ាងច្បាស់ថាថៃបានដឹងខ្លួនជាស្រេចមិនអាចឈ្នះក្តីកម្ពុជានោះឡើយព្រោះការពិតតំបន់ចំនួនទាំងនោះសុទ្ធតែស្ថិតលើទឹកដីស្របច្បាប់របស់កម្ពុជា